បាទស្រីសូពុកម៉ែបងប្អូនតាលជ័យអំព្រមស្វ័យទាំងអស់ខ្ញុំវិញឲ្យតម្រុយឆ្នោតយូនឬឆ្នោតខ្មែរចែកជូនពុកម៉ែបងប្អូនតាលជ័យផ្សងបានពុកម៉ែបងប្អូនចូលមកភ្លេចជួយ like share បានច្រើនបងប្អូនដើម្បីយកលៀបជ័យហើយសំឲ្យយើងចូលបានច្រើនដែរស្រាប់អ្នកយកម៉ោង4ម៉ោង6កន្លះគឺល្អមែនតើហើយស្រាប់លេខហ្នឹងគឺល្អទៀតបងប្អូនស្រាប់1កន្លះធីងណាមក៏ល្អហើយ4កន្លះ6កន្លះលេខល្អខ្លាំងបងប្អូនថ្ងៃហ្នឹងសំឲ្យយើងចូលបានដូចជាម៉ោង6បងប្អូនម៉ោង4យើងចេញត្រឡប់ម៉ោង6ចេញត្រង់គឺចូលចំ VIP បងប្អូនសំអញគឺចូលបាន68ចំបងប្អូនអាហើយម៉ោង4យើងឲ្យ45វាមក54បងប្អូនស្ដាយមែនតើស្រាប់ម៉ោង4អញ្ចឹងថ្ងៃហ្នឹងគឺលេខល្អបងប្អូនស្រាប់ម៉ោង1កន្លះយើងក៏ល្អដែរលេខស្រាប់ម៉ោង1កន្លះហើយនេះគឺលទ្ធផលម៉ោង4កន្លះបងប្អូនអាចទីទាត់បានហើយនេះម៉ោង6កន្លះអញ្ចឹងបងប្អូនអាចទីទាត់បានជាអ្នកចូលមើលមកមើលអ្នកចូលមើលកុំភ្លេចជួយ like share ផងបងប្អូនហើយស្រាប់បងប្អូនអ្នក chat នៅ Facebook page អាច chat នៅ page បានបងប្អូនលេខល្អចឹង chat យកមុនម៉ោងក៏បានបងម៉ោង1កន្លះឬក៏ម៉ោង1កន្លះចេញហើយយើងយកម៉ោង4ម៉ោង4ចេញហើយយើងយកម៉ោង6កន្លះបងប្អូនយើងយកដេញគ្នាចឹងអឺស្រាប់ថ្ងៃហ្នឹងគឺលេខល្អទៀតហ៎បងប្អូនស្រាប់ហ្នឹងគឺហេងហេងមែនតើចឹងស្រាប់តម្រុយយើងសាមញ្ញយើងឲ្យដូចជាថ្ងៃទី3យើងឲ្យស្រាប់វ៉ែនតា75ហើយនឹង19 89ចឹងវាមក89បងប្អូនអឺសំទោសវាមក88យើងរង89ហើយវាមក68 68គឺលេខ89បងប្អូនលេខតែមួយតែលេខត្រឡប់ត្រឡប់ឡើងគាត់ចុះគាត់ឡើងគឺចូលចឹងយើងពីត2ពេលបងប្អូនគឺម៉ោង4ដល់6យើងមានម៉ោងផ្សេងផ្សេងទៀតចូលតែយើងពីត12ពេលអាចទីតបានបងប្អូនអធិស្ឋានផងបងប្អូនចេញចូលតម្រុយថ្ងៃទី4ហើយកុំភ្លេច like share អនច្រើនបងប្អូន like share បានច្រើនចេញចូលតម្រុយថ្ងៃទី4ខែ5 2026បងប្អូនចឹងសម្រាប់តម្រុយថ្ងៃហ្នឹងយើងមាន45បងប្អូន45លេខតទៅយើងមាន19បងប្អូន19ពីរគ្រាប់ចុងក្រោយយើងមានឥឡូវចេះតែបងប្អូនខ្ញុំអាចតែ3គ្រាប់ទេលេខលេខឲ្យ4គ្រាប់វាបងប្អូនខ្លះគាត់ចង់បានតែ3គ្រាប់អញ្ចឹង YouTube ខ្ញុំឲ្យតែ3គ្រាប់តែបងខ្ញុំចោលមួយគ្រាប់ទៅចឹងសាច់បងប្អូនលេខកាត់បន្ថយបងប្អូនលេខតិចតិចអធិស្ឋានបងប្អូនលេខកាន់តែតិចគឺចាក់លុយអស់តិចបងប្អូនគឺវាល្អចឹងខ្ញុំយកខ្ញុំអាចលេខសំគ្រាប់តិចខ្ញុំអាច3គ្រាប់បងប្អូនគឺ45 19 39យើងចាក់បានទាំងខ្មែរទាំងយួនបងប្អូនលេខហ្នឹងចឹងយើងមានតែប៉ុណ្ណឹងបងប្អូនចឹងក្រោយជូនពរបងប្អូនតានិយាយមានលៀបមិនចេះត្រូវថ្នាក់កុំគ្នាស្រុកហ្នឹងឲ្យហេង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 ភ្លេចឆាត់យកទាំងអស់គ្នាបងប្អូនលេខហ្នឹងល្អ។